皆さんこんにちは。それではថ្ងៃថ្ងៃនេះយើងទៅសិក្សាអំពីいろいろな意味を持つ言葉មានន័យថាពាក្យដែលមានអត្ថន័យច្រើនទាំងអស់គ្នាគឺពាក្យ乗る乗る乗るបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង subscribe cho mọi ngườiផងទេបាទសាសុគឺហើយជំរាបមកតើកុំឲ្យកាពីយើងចាប់ដល់ទាំងអស់គ្នាអញ្ចឹងឥឡូវយើងទៅមើលអត្ថន័យទី1របស់ពាក្យ乗るទាំងអស់គ្នាឧទាហរណ៍ទី1椅子に乗って本を取る椅子に乗って本を取る椅子に乗って本を取るមានន័យថាខ្ញុំឡើងកៅអីដើម្បីយកសៀវភៅអញ្ចឹងពាក្យថាអ៊ីស៊ូគឺមានន័យថាកៅអីនីណូតេអញ្ចឹងណូតេគឺជាកិរិយាសព្ទរបស់យើងបំបែកទៅជាទម្រង់ថេរួចហើយកិរិយាសព្ទដើមគឺណូរុមានន័យថាឡើងនេះកន្លែងនេះគឺយើងបកថាឡើងលើនេះឡើងទៅលើអីគេមួយគឺយើងប្រើពាក្យណូរុនឹងឯងですねអញ្ចឹងនៅពេលដែលយើងប្រើពាក្យណូរុអ្នកទាំងអស់គ្នាត្រូវចំណាំត្រូវតែមានបរិវារសព្ទនីですねអញ្ចឹងអ៊ីស៊ូនីណូតេគឺមានន័យថាឡើងលើកៅអីですねហុងមានន័យថាសៀវភៅអូថូរុអញ្ចឹងថូរុមានន័យថាយកអញ្ចឹងហុងអូថូរុមានន័យថាយកសៀវភៅですねអញ្ចឹងឡើយយើងទៅរៀនអត្ថន័យគ្នាអ៊ីស៊ូនីណូតេ本を取る椅子に乗って本を取る椅子に乗って本を取るមានន័យថាខ្ញុំឡើងលើកៅអីដើម្បីយកសៀវភៅអញ្ចឹងឥឡូវយើងទៅមើលអត្ថន័យទី2ទាំងអស់គ្នា出張で新幹線に乗った出張で新幹線に乗った出張で新幹線に乗ったមានន័យថាខ្ញុំបានជិះរថភ្លើងល្បឿនលឿនដើម្បីទៅបំពេញបេសកកម្មអញ្ចឹងពាក្យថា出張គឺការបំពេញបេសកកម្មですねមានយើងចុះទៅធ្វើការងារនៅកន្លែងណាមួយですね新幹線មានន័យថារថភ្លើងល្បឿនលឿនですねអញ្ចឹងយើងអាចហៅឈ្មោះថា新幹線ក៏បានយើងអាចនិយាយថាជិះ新幹線ក៏បានដែរបើយើងអត់ចង់បកជាភាសាខ្មែរយើងអាចហៅឈ្មោះ新幹線គឺគេស្គាល់ហើយですねគឺរថភ្លើងល្បឿនលឿននៅប្រទេសជប៉ុននេះគឺជារថភ្លើងដែលលឿនមែនតើですねណូតាអញ្ចឹងណូតាកន្លែងនេះយើងបំបែកទៅជាទម្រង់ថាគេរួចហើយនេះមានន័យថាជាទម្រង់អតីតកាលបានធ្វើអីគេមួយですねអញ្ចឹងកិរិយាសព្ទដើមយើងគឺ no ru នឹងឯងですねគឺមានន័យថាជីអញ្ចឹងកន្លែងនេះ no ru គឺបានបដូរអត្ថន័យនេះមិនមែនមានន័យថាឡើងទៀតទេគឺមានន័យថាជីអញ្ចឹងដល់ពេល nota វាទៅជាបានជីជាទម្រង់អតីតកាលですねអញ្ចឹងខ្ញុំប្រាប់អ្នកនរគ្នាមុននឹងអញ្ចឹងគឺត្រូវតែមានបរិវារសព្ទនិជានិច្ចនៅពេលដែលប្រើជាមួយនឹងពាក្យថា no ruですねអញ្ចឹងកន្លែងនេះមិនបានមាន de ខ្ញុំបញ្ជាក់កន្លែង de នេះបន្តិចអញ្ចឹង de កន្លែងនេះបង្ហាញពីមូលហេតុនៅពេលដែលយើងចង់ឲ្យមូលហេតុថាដោយសារតែរឿងអីគេមួយអញ្ចឹងយើងប្រើ de នឹងឯងនេះអញ្ចឹងកន្លែងនេះ shujo អញ្ចឹង shujo មានន័យថាការបំពេញបេសកកម្មអញ្ចឹងដល់ពេលយើងដាក់ de នៅពីខាងក្រោយមានន័យថាដោយសារតែការបំពេញបេសកកម្មអញ្ចឹងកន្លែងនេះយើងអាចបកថាដើម្បីឬក៏ដោយសារតែដើម្បីបំពេញបេសកកម្មឬក៏ដោយសារតែបំពេញបេសកកម្មですねគឺយើងប្រើ de អញ្ចឹង de កន្លែងនេះគឺយើងប្រើដើម្បីឲ្យជាមូលហេតុអីគេមួយですねថាតើហេតុអ្វីបានយើងត្រូវធ្វើរឿងហ្នឹងですねចឹងនឹងទៅរៀនអត្ថន័យគ្នា出張で新幹線に乗った出張で新幹線に乗った出張で新幹線に乗ったមានន័យថាខ្ញុំបានជិះរថភ្លើងល្បឿនលឿនដើម្បីទៅបំពេញបេសកកម្មចឹងឥឡូវយើងទៅមើលអត្ថន័យទី3ទាំងអស់គ្នា友達の相談に乗った友達の相談に乗った友達の相談に乗ったមានន័យថាខ្ញុំបានចូលរួមពិភាក្សាជាមួយមិត្តភ័ក្តិអញ្ចឹងពាក្យថា tomodachi យើងដឹងហើយមានន័យថាមិត្តភ័ក្តិ sodan គឺមានន័យថាការពិភាក្សានេះពីគ្រូយោបល់ ni notta អញ្ចឹង notta គឺជាទម្រង់ដែលយើងបំបែកទៅជាទម្រង់ថាគេរួចហើយនេះមានន័យថាបានធ្វើអីគេមួយអញ្ចឹងកិរិយាសព្ទដើមគឺ no ru ដដែលទេប៉ុន្តែមានន័យផ្សេងនេះក្នុងប្រយោគមួយនេះអញ្ចឹង no ru អត្ថន័យទី3កន្លែងនេះគឺមានន័យថាចូលរួមធ្វើអីគេមួយមានន័យថាយើងចូលរួមសកម្មភាពធ្វើអីគេមួយតែភាគច្រើនគឺគេប្រើតែជាមួយពាក្យថា sodan ណាគឺយើងត្រូវតែចំណាំតែម្ដងណានៅពេលដែលយើងចង់និយាយថាយើងចូលរួមពិភាក្សាជាមួយអ្នកណាម្នាក់គឺយើងប្រើពាក្យថា sodan ni
乗った សូដាននេះ乗るកិរិយាសព្ទដើមនេះបើយើងប្រើកិរិយាសព្ទដើមក៏បានដែរន័យថាសូដាននេះ乗るគឺយើងអត់ទាន់បានចូលរួមទេគ្រាន់តែយើងនិយាយថាយើងនឹងចូលរួមតែដល់ពេលយើងបំបែកទៅជាសូដាននេះ乗ったមានន័យថាយើងបានចូលរួមរួចហើយនេះជាអតីតកាលអញ្ចឹងនឹងទៅរៀនអានទាំងអស់គ្នា友達の相談に乗った友達の相談に乗った友達の相談に乗ったមានន័យថាខ្ញុំបានចូលរួមពិភាក្សាជាមួយមិត្តភ័ក្តិអញ្ចឹងឥឡូវយើងទៅមើលអត្ថន័យទី4របស់ពាក្យ乗るទាំងអស់គ្នាリズムに乗って踊るリズムに乗って踊るリズムに乗って踊るគឺមានន័យថារាំតាមចង្វាក់ភ្លេងអញ្ចឹងពាក្យថា resume គឺជាពាក្យកម្ចីពីពាក្យអង់គ្លេសគឺមានន័យថាចង្វាក់ភ្លេងですねនេះ notte អញ្ចឹង notte គឺជាពាក្យដែលយើងបំបែកទៅជាទម្រង់ថេគេរួចហើយពាក្យដើមគឺ noru resume នេះ noru មានន័យថាតាមចង្វាក់ភ្លេងですねអញ្ចឹងកន្លែងនេះ noru កន្លែងនេះគឺយើងបកអត្ថន័យផ្សេងមួយទៀតណាគឺមានន័យថាតាមអីគេមួយណាតែតាមនេះភាគច្រើនគឺយើងប្រើតែជាមួយនឹងពាក្យថាចង្វាក់ភ្លេងនឹងឯងですねអញ្ចឹងមិនមែនយើងចេះតែប្រើបានគ្រប់ទីកន្លែងគ្រប់ពេលវេលាទេគឺយើងប្រើបានតែជាមួយនឹងពាក្យថា resume នឹងទេណាមិនមែនតែពាក្យនឹងមួយវាអាចមានពាក្យផ្សេងទៀតតែជាទូទៅដែលយើងប្រើញឹកញាប់គឺជាមួយនឹងពាក្យថា resume ですね resume នេះ notte គឺមានន័យថាយើងធ្វើអីគេមួយទៅតាមភ្លេងទៅតាមសាច់ភ្លេងអញ្ចឹងកិរិយាសព្ទខាងក្រោយនេះគឺ odoru មានន័យថារាំអញ្ចឹងយើងចង់និយាយថាយើងរាំតាមចង្វាក់ភ្លេងគឺយើងនិយាយថា resume នេះ notte odoru តែបើសិនយើងចង់និយាយថាយើងច្រៀងតាមចង្វាក់ភ្លេងយើងគ្រាន់តែដូរកិរិយាសព្ទពីខាងក្រោយនេះដាក់ថា utau ですね utau មានថាច្រៀងអញ្ចឹងទៅជា resume នេះ notte utau មានន័យថាច្រៀងតាមចង្វាក់ភ្លេងឬក៏អីចឹងទៅនេះគឺយើងគ្រាន់តែបដូរកិរិយាសព្ទនៅខាងចុងនេះទៅបានហើយですねអញ្ចឹងលើទៅរៀនអានទាំងអស់គ្នា resume នេះ notte odoruリズムに乗って踊るリズムに乗って踊るមានន័យថារាំតាមចង្វាក់ភ្លេងអញ្ចឹងយើងទៅមើលអត្ថន័យចុងក្រោយទាំងអស់គ្នា彼は最近調子に乗りすぎだ彼は最近調子に乗りすぎだ彼は最近調子に乗りすぎだមានន័យថាគាត់ថ្មីនេះវារឹកណាស់ពាក្យថា kare មានន័យថាគាត់សំដៅទៅលើមនុស្សប្រុសវ៉ាជាបរិស័ព្ទប្រធានសៃគីនមានន័យថាថ្មីនេះរឿងដែលកើតឡើងថ្មីនេះគេប្រើពាក្យថាសៃគីនですね調子に乗りすぎ調子に乗りすぎអញ្ចឹងពាក្យទាំងអស់នេះពណ៌កាឈុកទាំងអស់ហ្នឹងគឺមានន័យថាវារឹកですねគឺលក្ខណៈថាគាត់ពីមុនគាត់អត់អញ្ចឹងទេតែឥឡូវគាត់រៀងវាយរឹកជាងមុនដោយសារទៅអាចនិយាយថាគាត់រៀងរស់ស៊ីបានជាងមុនអីចឹងទៅគាត់រៀងមានលុយជាងមុនគាត់រៀងវាយរឹកជាងមុនអញ្ចឹងជាងអាចនិយាយថាឈោស៊ីនីណូរីស៊ឺហ្គីនេះគឺមានន័យថាវាយរឹកក្អឺតកតោមក៏បានដែរមានន័យថារៀងក្អឺតកតោមជាងមុនអញ្ចឹងពីមុនអត់លុយអញ្ចឹងឥឡូវមានលុយអញ្ចឹងទៅរៀងក្អឺតកតោមអញ្ចឹងទៅអញ្ចឹងដាក់គឺដូចជាមួយនឹង des អញ្ចឹងគឺយើងដាក់នៅខាងចុងប្រយោគដូចគ្នាដែរប៉ុន្តែគ្រាន់តែ des គឺគួរសមដាក់អត់គួរសមហើយយើងប្រើទុកសម្រាប់សរសេរ des ណាអញ្ចឹងឥឡូវទៅរៀនអានទាំងអស់គ្នា彼は最近調子に乗りすぎだ彼は最近調子に乗りすぎだ彼は最近調子に乗りすぎだមានន័យថាគាត់ថ្មីនេះវារឹកណាស់ឬក៏គាត់ថ្មីនេះក្រអឺតក្រទមណាស់អញ្ចឹងឥឡូវយើងទៅសរុបឡើងវិញទាំងអស់គ្នា乗るអត្ថន័យទី1椅子に乗って本を取る椅子に乗って本を取るមានន័យថាខ្ញុំឡើងលើកៅអីដើម្បីយកសៀវភៅអញ្ចឹងអត្ថន័យទី1គឺឡើងលើឧទាហរណ៍ទី2出張で新幹線に乗った出張で新幹線に乗ったមានន័យថាខ្ញុំបានជិះរថភ្លើងលឿនដើម្បីទៅបំពេញបេសកកម្មអត្ថន័យទី2គឺជិះឧទាហរណ៍ទី3友達の相談に乗った友達の相談に乗った
មានន័យថាខ្ញុំបានចូលរួមពិភាក្សាជាមួយមិត្តភ័ក្តិអត្ថន័យទី3គឺចូលរួមពិភាក្សាឧទាហរណ៍ទី4 Resume ni notte odoru Resume ni notte odoru មានន័យថារាំតាមចង្វាក់ភ្លេងអត្ថន័យទី4គឺតាមចង្វាក់ភ្លេងឧទាហរណ៍ទី5彼は最近調子に乗りすぎだ彼は最近調子に乗りすぎだមានន័យថាគាត់ថ្មីនេះវារឹកណាស់អត្ថន័យទី5គឺវារឹកឬក៏ក្រអឺតក្រទងいかがでしたかយ៉ាងម៉េចអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំអត្ថន័យផ្សេងៗរបស់ពាក្យថា no ឬហើយចេះប្រើប្រាស់វាដោយខ្លួនឯងចំពោះអត្ថន័យរបស់ពាក្យ no ឬហ្នឹងគឺមិនមែនមានតែ5នឹងទេគឺវានៅមានច្រើនទៀតណាប៉ុន្តែគ្រាន់តែថាវាអត់សូវចាំបាច់ដែលយើងត្រូវដឹងពេលនេះគឺអាចថាយើងអាចនឹងដឹងពេលក្រោយនៅពេលដែលយើងរៀនកាន់តែជ្រៅទៅដូច្នេះគ្រាន់តែអ្វីដែលយើងឧស្សាហ៍លឺនិងឧស្សាហ៍ជួបគឺប្រហែលជាមាន5នេះឯងដែលខ្ញុំលើកយកមកគឺយើងនឹងឧស្សាហ៍លឺជនជាតិជប៉ុននិយាយហើយនឹងយើងឧស្សាហ៍អានសភៅអីឃើញអញ្ចឹងណាឬក៏យើងស្ដាប់វីដេអូបង្រៀនភាសាជប៉ុនអីផ្សេងៗគឺយើងអាចនឹងលឺពាក្យនេះដែរですねそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានរបស់អ្នកនរគ្នាជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាយ